ករណីទីរុរងគ្រោះនៅប្រទេសបារាំងនេះបានកើតឡើងតាំងពីឆ្នាំ2008ម្លេះពេលនេះកុមារាមានអាយុ7ឆ្នាំហើយនិងងងឹតភ្នែកទាំងសងខាងព្រមទាំងមានខួរក្បាលលូតលាស់យឺតយ៉ាវដែលមិនអនុញ្ញាតឲ្យគ្នាអាចចូលសាលាធម្មតាដូចជាក្មេងដទៃបានបើតាមអ្នកអង្កេតស្ត្រីជាប់ចោតបានសារភាពថាបានកញ្ឆក់អង្រួនទីរុរហូតដល់ក្បាលងក់ងើងក់ងើដោយកំហឹងដល់ទៅពីលើ ម្ដងមកពីទីរួមយំខ្លាំងពេកនឹងខែម្ដងទៀតពេលទីរួមមិនព្រមភ្ញាក់ដល់ម៉ោងម្ដាយមកពីធ្វើការពេលម្ដាយមកដល់ឃើញកូនដែលធ្លាប់តែមានសុខភាពល្អប្រែជាឡើងមានភ្នែកស្ពុលស្ពុលដល់ពេលយប់ទីរួមចាប់ក្តៅខ្លួនហើយនាំទៅមន្ទីរពេទ្យទីរួមក៏សន្លប់បាត់ស្មារតីអស់រយៈពេល45ម៉ោងពេលដឹងខ្លួនមកវិញ មើលអ្វីលែងឃើញវេជ្ជសាស្ត្រនិងធ្វើការវិយតម្លៃសុខភាពកុមារានរងគ្រោះនេះម្ដងទៀតនៅពេលមានអាយុ20ឆ្នាំដើម្បីបញ្ជាក់អំពីផលវិបាកដែលបង្កឡើងដោយការអង្រួនគ្រោះវិបាល ការអង្រួនដល់គ្រវីក្រវាត់ក្បាលរបស់ទីរួចសុទ្ធតែមានគ្រោះថ្នាក់ឬនៅប្រទេសបារាំងបើតាមភ្នាក់ងារធានារ៉ាប់រងសុខភាពសាធារណៈមានកុមារប្រមាណ200នាក់ក្នុងមួយឆ្នាំមួយឆ្នាំធ្លាក់ខ្លួនរងគ្រោះមានជំងឺដែលបង្កឡើងដោយការអង្រួនគ្រវីក្រវាត់ក្បាលពីសំណាក់មនុស្សធំតួលេខនេះគឺជាចំនួនដែលតិចជាងការពិតជាប្រកបណាស់ពីព្រោះគ្មានការធ្វើតេស្តស្វែងរកផងនិងគ្មានការប្តឹងផ្តល់ប្រកាសផង ការចាប់លើកូនត្រឹមស្មារួយអង្រួនដល់គ្រវីក្រវាត់ក្បាលគឺជាកាយវិការដ៏គ្រោះថ្នាក់បំផុតពីព្រោះក្បាលមានភ្ជាប់នឹងដងខ្លួនដោយសារតែឆ្អឹងកងកនិងក្រចឹងកតែប៉ុណ្ណោះដូច្នេះបើយើងចាប់លើកហើយអង្រួនខ្លាំងៗគឺប្រៀបដូចជាក្រឡុកខួរក្បាលកូនឲ្យវល់ក្នុងលលៀនការអង្រួនរង្គើដល់ក្បាលលើទីរួមអាយុក្រោមមួយឆ្នាំបែបនេះ អាចបង្កគ្រោះថ្នាក់ខ្លាំងណាស់ដល់ក្មេងក្នុងនោះ20ទៅ30%ត្រូវស្លាប់ភ្លាមហើយបើមិនដល់ស្លាប់ក៏អាចបន្សល់ទុកនៅផលវិបាកយ៉ាងច្រើននិងធ្ងន់ធ្ងរសូមបញ្ជាក់ស្ដាប់ប្រសាទរបស់លោកស្រីវិជ្ជបណ្ឌិតអានលូរ៉ង់វ៉ានីអ្នកឯកទេសកុមារនៅមន្ទីរពេទ្យសាំមូរីសជាទីក្រុងប៉ារី យ៉ាលូជឺអ៊ីឌីសគូម៉ងអ៊ីអន្ត្រូលីដូយ៉ារៀនឌូទូអាសគូម៉ងមេស៊ីលេហ្វេតឌឺប្រាន់ឌឺប្រាន់ឌឺលអង្ហ្វងអ៊ីឌឺលេសគូអ៊ីត្រេឌីអូឡាម៉ាឌូវៀនកាយវិការប្រណៃលេងដោយលើកបញ្ឆេះកូនបោះទៅលើខ្យល់និងចាប់កញ្ឆក់អង្រួនកូនដោយកំហឹងការលើកពោះកូនរួចបោះបង្ហោះនិងចាប់ញើងកូនទាំងក្តៅក្រហាយត្រឹមក្លៀកអង្រួនអជុំគឺខុសគ្នាស្រឡះ ការកញ្ឆក់ចាប់កូនអង្រួនមួយទំហឹងគឺជាគ្រោះថ្នាក់ពីព្រោះជាកាយវិការដែលបង្កប់ដោយកំហឹងដល់ភាពហិង្សាសំលុតឲ្យក្មេងឈប់យំធ្វើឲ្យក្បាលរបស់ទារកងាកទៅងក់មកយ៉ាងខ្លាំងទៅតាមកម្លាំងមនុស្សធំដែលជាសន្ទុះកម្លាំងដ៏សាហាវបំផុតសម្រាប់ទារកនៅពេលដែលមនុស្សចាស់បញ្ចេញកំហឹងម្នាក់ឯងដាក់ទារកដោយទៅអង្រួនគ្នាខ្លាំងខ្លាំងរហូតរង្គើដល់ក្បាលពេលនោះហើយដែលមានការខូចខាតយ៉ាងធ្ងន់ធ្ងរខ្
ធ្វើបើទីរក់ក្រោមអាយុ 1 ឆ្នាំងាយរងគ្រោះខ្លាំងក៏ប៉ុន្តែកុមារធំអាយុពី 2 ទៅ 3 ឆ្នាំហើយក៏ដោយក៏អាចរងគ្រោះពីការអង្រួនខ្លាំងៗនេះដែរដូច្នេះមិនត្រូវអង្រួនក្មេងខ្លាំងៗមួយទំហឹងទេទោះបីជាអាយុប៉ុន្មានក៏ដោយទីរក់គឺសំដៅទៅលើក្មេងក្រោមមួយខូបនិងក្រោមប្រាំមួយខែងាយជួបថ្នាក់ជាងគេនៅពេលដែលចាប់អង្រួនខ្លាំងៗគួរក្បាលរបស់ទីរក់ អាចក្រមមានរបួសនៅក្នុងលលាបើទោះបីជាក្បាលទីរក់មិនបានប៉ះទង្គិចអ្វីក៏ដោយពេលនៅក្មេងនៅជាកូនង៉ែតទីរក់មានក្បាលធំនិងធ្ងន់ខ្លាំងបើប្រៀបធៀបទៅនឹងដងខ្លួនទំរោសាច់ដុំកនត្រកក្បាលក៏នៅខ្សោយគូក្បាលទៀតសោតក៏កំពុងតែលូតលាស់មិនទាន់ពេញណែនក្នុងលលាទេដូច្នេះបើអ្នកកញ្ឆក់អង្រួនក្បាលងាយនឹងងក់ងើទៅមុខទៅក្រោយ ហើយខួរនៅរលុងផងក៏តាំងក្រឡុករង្គើទៅប៉ះផ្ទៃលលាធ្វើឲ្យសរសៃឈាមតូចៗក្នុងខួរក្បាលអាចដាច់អាចហើមជារីកាខួរក្បាលអាចរហែកប្រសិនបញ្ញាគិតថាបានអង្រួនកូនទីរក់ដែលរងគ្រោះតែងតែមានអាកប្បកិរិយាខុសពីប្រក្រតីនិងមានអាការៈសញ្ញាមួយចំនួនដូចខាងក្រោមនេះកុមារនិងងងុយងូកខុសពីទម្លាប់ ແພງແພງສະໝາລະດີຫຼືກໍມີສະຫຼັກສະໜາມປະດິເສດມັນບើມັນຕຕູຕຽນອາຫານຄວດໃນຄຽນຍ້ຳອໄວໄຜ້ສໍຫມົກສອຍຫຼືກໍນິໄຍເລືອນຍ້ອຄັງພ្នែកມີມີປະໄສໂຕຍທົມມັນສະໝາຄືລະວຽງຊ່ວຍຍັງສດາມຫຼືກໍຄຽນສະມັດທະພິບສໍາລັງຫຼືກໍອະນິໄຍປຽກມຸມມຸຍມັດຕິດຖ້າພ្នែកຫຼັງເຊີອະວະຍຸວະໄດ້ຈື່ງຕົນລະເວດລະວອຍຄົບປີທໍາມະດາຫຼືກໍທົນທົ່ວຄັງນຶງຈະໄດ້ນຸ គឺបាត់ស្មារតីសន្លប់ឬក៏ថប់ដង្ហើមតែម្ដងប្រសិនបើអស់លោកអ្នកឃើញមានរោគសញ្ញាណាមួយឬក៏ច្រើននៅក្នុងចំណោមរោគសញ្ញាដែលយើងបានរៀបរាប់អំបញ្ញមិញនេះសូមរុះរាន់បញ្ជូនកូនទៅមន្ទីរពេទ្យភ្លាមពីព្រោះពេលវេលាមានតម្លៃខ្លាំងណាស់សម្រាប់សង្គ្រោះជំងឺដែលប៉ះពាល់ទៅនឹងខួរក្បាលប្រព័ន្ធប្រសាទកុំឲ្យធ្លាក់ធ្ងន់ធ្ងរខ្លាំងជ្រុលពេកទាន់ការអង្រួនដល់កំហឹងនេះច្រើនតែកើតឡើងនៅពេលដែលមន